បាទថ្ងៃនេះខ្ញុំបាទសូមលើកយកមកជម្រាបបងប្អូនអំពីការយល់ដឹងបន្ថែមទៀតទាក់ទងទៅនឹងចង្កូមខ្លាឈ្មោលនិងចង្កូមខ្លាញីនិងជំនឿបុរាណរបស់ខ្មែរបងប្អូនខ្មែរយើងខ្លះក៏ស្គាល់ចង្កូមខ្លាខ្លះទៀតធ្លាប់តែឮតែមិនដែលឃើញថ្ងៃនេះខ្ញុំបាទសូមបង្ហាញចំណេះដឹងមួយផ្នែកជាតុនខ្លះកុំឲ្យជន់ខិលខូចមកបោកប្រាស់បានឬកុំឲ្យយល់ខុសតចំនួនដោយពាក្យមួយឃ្លាគឺឮគេថាត្រូវចំណាំថាចង្កូមខ្លាឈ្មោលឈ្មោលឬក៏តោឈ្មោលគឺតាន់ឯចង្កូមខ្លាញីឬក៏តោញីគឺប្រហោងឬចង្កូមកៅមានបងប្អូនយើងមួយចំនួនធំនៅមានចម្ងល់ទាក់ទងទៅនឹងប្រភេទចង្កូមតើចង្កូមខ្លានិងចង្កូមតោគេប្រើណាមួយល្អជាងត្រូវចាំថាប្រភេទចង្កូមទាំងពីរនេះមានឫទ្ធិបារមីដូចគ្នាព្រោះបានដឹងយ៉ាងច្បាស់តោដែលខ្មែរបុរាណយើងហៅថានរៈសិង្ហឬរាជសីហ៍ស្ដេចមរឹកដែលមានវត្ថុតាងនៅតាមប្រាសាទបុរាណរបស់ខ្មែរជាច្រើនកន្លែងក្នុងទេវកថាគឺក៏បានចែងពីនរៈសិង្ហដែលជាអវតាររបស់ព្រះវិស្ណុផងដែរហើយប្រភេទចង្កូមខ្លាឬតោជាជម្រកដែលពិសេសបំផុតរបស់ញានបារមីគង់នៅចង្កូមខ្លាមានបារមីតាំងតែពីនៅក្នុងព្រៃមកម្លេះគឺចង្កូមតៃសាចង្កូមខ្លាមានបារមីក្រោយពេលយើងរៀបពិធីអន្ទើងអញ្ជើញបារមីមកគង់អភិសេកប្រសិទ្ធចម្រើនកម្លាំងតាមជំនឿតាមជំនឿចាស់បុរាណមានបានបែងចែកទូនាទីនៃរិទ្ធបារមីរបស់ចង្កូមដាច់ដោយឡែកពីគ្នារវាងចង្កូមតាន់និងចង្កូមប្រហោងចង្កូមតាន់ប្រើខាងរដ្ឋអំណាចបារមីការពារខាងផ្លូវក្នុងឈ្នះអស់ពពួកអមនុស្សនិងជួយពង្រឹងអំណាចបារមីខាងផ្លូវក្រៅមិនចាញ់ច្រាបចាញ់សម្លុតសត្រូវខ្លាចរអាបារមីចង្កូមប្រហោងប្រើខាងស្នែមុខស្នែមហានិយមស្នែរកស៊ីអ្នកធំអ្នកតូចស្រឡាញ់ចូលចិត្តជួយដេញវិញ្ញាណពពួកអមនុស្សចេញចាកកន្លែងយើងស្នាក់អាស្រ័យមនុស្សប្រុសស្រីស្រឡាញ់ចូលចិត្តចង្កូមលើអំណាចការពារចង្កូមក្រោមទទួលលាភជ័យបាទសូមអរគុណ